นี่ที่การบิทิศไซด์วัตชูอาซีเซรัยนี่ที่การบิทิศไซด์ระบบวัตชูอาซีเซรัยเชียร์ที่สักหมายวัตชูอาซีเซรัยส่งสากุมลูกนันยิงแตงอ๊อฟปีรัตนีวอชิงตันในสหรัฐอเมริกขยมบาดสามแซ่ส้มจมรีบส่วนลูกนันยิงเนสตาบิชูอาซีเซรัยยีตีกรุบรอบอ่านยิ่งขยมสมจูนการบิทิศไซด์สำหรับยุคทางแอตเต็ดใบกาดไข่เจ๊ชนามโรกาเนปสะปุษะกรายปีปอนปรามรอยฮอกสมุยเติร์นหนึ่งทั้งไงตีมาเพย์ปรามใบไข่อุสเพียคือสะกรายปีปอนรับปรามปีจินบงลิโซมันเจอยลูกนันยิงสำหรับปอร์มิ้นประจำไทยประชังสัญญาท่าหนังใจลุยบันแทมเลวิไซโยเทียเนเปครุ่นเชนเอาโกโจบอลเนื้อมันตอนตัวบานเปียบันดังสลายยำปีกาคมเบียงคมหายแตะตรงยุทธนิกาบอชาวตีบรรทุกสถานกาสำหรับกาบอชนาชนามปีปอนดอปรัมปีเชื่อเรื่องเนี่ยสังเกตกาบานเสี่ยงมือเนี่ยจนสังคมทากรมปักษาคุ้มสังกัดอันดับทำไมบ่มราประย้อยเงินเพื่อเชียร์กรมรูล้อดอปรเจียปูรถร่วมนั่งปอระเมียนสำคัญสำคัญมุ่งจำนวนเตียนลุมดับต่อตอนนี้ขยมบัตรสามแสนสมจุนปอระเมียนปริศนามนตรีคณะปะสังกรุจีบานปรกกาสนญาเนยจมพัวมุกเนกความตรอรอบเมืองเนท้าคล้วนหนึ่งสันซอมสัมใจท่าวิกาเจ็ดบันแถมดำใบใจเลือวิสายโยธีตามระยะบ่มเปย์อเมนอุปกรณ์สักตุ่มเนิบตุ่มเนิบเคียงเปย์ปัจจุบันนี้ประเซนบาคล้วนชแนชนาลางดักนอมประเทศจุ่มนูปะการอำนาจกาสนญานี้บรรจบปีคณะปะประชังอาหางท้าคล้วนคือพระพุทธแต่ดำในอนุรอบมนตรีหนึ่งรอบมนตรีปนกลายปีนี้มนตรีโพลีหนึ่งเตหิ้นได้เชียร์กองกำลังกาปีเชียดหนึ่งเหมือนป้าปอลายลูกเรียกวิญญูเรียกกาอมปีเรื่องนี้ในมณฑลจับดามดังไฮกบุญโฆษณาบอชนาทคุมสังกัดดอทมเจริญตีปีในริชนีพรุ่งปิ้งได้เมียนเนี่ยความตรอรบเมืองเนี่ยโจรมในทั้งไอตีมาเพย์ประบายอุสเพียชนะปีปอนดอปรำปีนี้หนึ่งเหมือนตัวปีทลายริกุลเตะตรงหนึ่งอำเภออายุติทวจิจราในครองสุนกุ้มโดยเจกาอภิวัตรรัตทวอยปริจิปุรสรองตุกเวตเนียการแต่ครั้งกาวีดอมดำนางเรียในขมุกรสเพียนั่งการสำลับเนี่ยได้เมียนมาเตะจุ่มตัวหายตุลาการมันรกยุติทวนุกระนั้นปะประชังกบาลการรุมเลือกจิตทำไมติดท่าอ้อยปูรถจึงจะบอชนาวอ้อยบานกรุบกรุบเคลียตามชันเตี้ยนึ่งมันเตยคลายซากรมเรียมสังเกียมไหลปลุกเปียมากสั้นบ้านทินีจุ่มปัวสันเดพีบได้กลุ่มปุ้งมินสับไทยนี่มันเตยนอมเปียกระนั้นปะสังกรุจิตลุกยมสวรรค์บ้านมันแทนติดท่ากลายปีกนุยบายตึมเลือดลุยหาสมนดลาสหรัฐอเมริกอ้อยบานขนมวยคุมสังกัดเนเปิลชนะชนาวนู้กระนั้นปะระบงโลกก่อนนั่งสันซ้อมทวิกาพิเศษเตี้ยนำใบบ่มเปียอาวุธตึมเนื้อตึมเนื้อเอาโยเทียได้ป้าตองตัวเชียงอดเมียนตีเฮียงเต้กองยศกระโปรงท่ามาราภูมันระบายเยอะเชียกองตัวเชียงเชียกองตัวบำรายเชียงกาเพียโปรตีเชียงเยอะนั่งบังเตตีเฮียงเยอะเอาคลั่งเยอะนั่งสันสังพระนำไปแต่ยาวัดจุดกระพงตรงเนื้อบำเป้เอากองยศกระโปรงท่ามาภูมันระบายกาเพียโปรตีเชียงการประกาศปีมนตรีปะประชังนิบานการล้างสราเปลลุนยุรมนตรีฮุนไซน์หนึ่งรถมนตรีกระทรวงกาเพียเชียงลูกติบันบ้านปรมเมียนเนมุนกาบชนาทคุมสังกัดท่าหนึ่งปราปรากำลังตบตีเฮียนเจงมังกราบกรมนาได้เฮียนเงือบตอว่าเรื่องระดับพอลบชนาทหนึ่งปรมเมียนซาสังเกียมตุลังเวงในกัมพูชีโปรซันมากระนาปะระบบโลกได้ดึกนอมโปรเตสเจ็ดสายสับชนามจังกาบชนาทคุมสังกัดในชนามปีปอนดับรำปีนึงกาบชนาทเจ็ดในชนามปีปอนดับรำใบเปียปอนนังกาสันยาโรคลอยจุยปึงเรื่องวิสัยโยเทียปีมันไตรปะประชังนี้รัฐบาลมันไตรนอมเปียกระนาปะโปรเจจุนกัมพูชีลูกสับไอซานชลัยตอบท้าปรสันมากระนาปะระบบโลกเฮียนสันยาโดยคะแนนนี้ประหารจิตรรองการีกุลท่ากุมริมกำแพงปนตายลูกทาการเลือกหลังนู้กรอนไตเจซาสระมาสระไมโคปิกาปิดปนโนปรุปะประชังนึ่งมันอายยกใจจำเนี้ยนึกขนมกาบชนาคำบุกเลยก็เขมียนกับนิยมในขนมกาเจือเจติปลูกมะดองทานเจมะดองทาช่วยมะดองทาสดำเฉิงรีไอการสนญาดอกบอกปะประชังทานนั่งตุ่มเลือดลุยกันละเลียนดอลลาร์สหรัฐอเมริกอ้อยบ้านขนมมวยคุมสังกัดก็ตระบานโลกสกอิสานอาอังคามันดังเจตระรอบประพุทธวิกาโมปินาเลยให้การเลือกล้างแบบนี้มันเมียนและคณะใบวิจิตรข้างปัจเจกติให้รังกระทบดอกกู้ไอจีเจบานุตีพตุยตะวินกรันไตจิกาสนิยาขนมกูบมน้องนำใบอ้อยปูรถยลจะล้อมหนึ่งจ้องบานสลักชนาปนเอาโกนิโยบายจำเลือดลอยหาสมบูรณ์ดอลลาร์สหรัฐอเมริก
បានខ្លាយជាគោលនយោបាយមួយលេខធ្លោជាងគេក្នុងចំណោមគោលនយោបាយទាំង 5 ចំណុចរបស់គណៈបកប្រឆាំងរយៈពេលកន្លងមកនេះនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតគ្រប់ខេត្តក្រុងនៅទូទាំងប្រទេសប្រធានគណៈបកប្រឆាំងលោកកឹមសខាបានអះអាងជារឿយៗថាទឹកប្រាក់ត្រឹមចំនួន 50,000 ដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ 2017 មានប្រហែល 50,000,000 ដុល្លារសហរដ្ឋអាមេរិកឯណោះប្រធានគណៈបកប្រឆាំងដដានេះអះអាងថាគោលនយោបាយ 50,000 ដុល្លារសហរដ្ឋអាមេរិកក្នុងមួយឃុំសង្កាត់គឺមិនចាំបាច់ឲ្យរដ្ឋាភិបាលត្រូវការក្រសួងអភិវឌ្ឍជនបទទៀតដែរចំណែកអ្នកស្រាវជ្រាវផ្នែកទំនាក់ទំនងអន្តរជាតិនិងអភិវឌ្ឍភាពជាអ្នកដឹកនាំលោកឆាំប៊ុនថេតមិនគាំទ្រចំពោះការសន្យារបស់គណៈបកប្រឆាំងថានឹងបង្
ប្រទេសកម្ពុជាបានចុះហត្ថលេខាជាមួយនឹងក្រុមហ៊ុនសហការនិងអង្គការអន្តរជាតិដើម្បីជួយដល់ប្រជាពលរដ្ឋក្នុងការជួយចាក់ទីពីព្រោះម្ដងប៉ុន្តែលោកថាគោលនយោបាយទម្លាក់លុយ50ម៉ឺនដុល្លារសហរដ្ឋអាមេរិកគឺជាគោលនយោបាយដែលល្អប្រសើរមួយនឹងគ្រប់គ្រាន់ដើម្បីការពារទឹកដីឲ្យបានគង់វង្ស កសិកម្មវិស័យអីចឹងតែដើម្បីជួយពង្រឹងជីវភាពប្រជាពលរដ្ឋឲ្យលោករស់នៅមានជីវភាពមូលដ្ឋានបានសិនចាំយើងគិតគូរលើវិស័យអីផ្សេងទៀតណាអ្នកជំនាញរូបនេះថ្លែងទៀតថាថាវិការត្រឹម50ម៉ឺនដុល្លារសហរដ្ឋអាមេរិកគឺកម្ពុជាមិនខ្វះថាវិការឡើយប្រសិនបើរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកណាមួយដែលមានឆន្ទៈពិតប្រាកដដើម្បីទប់ស្កាត់អំពើពុករលួយនិងការរៀបចំប្រព័ន្ធគ្រប់គ្រងរដ្ឋមួយឲ្យបានត្រឹមត្រូវ លោកចាំប៊ុនថេតបញ្ជាក់ថាថាវិការទាំង50ម៉ឺនដុល្លារសហរដ្ឋអាមេរិកនេះនឹងអាចជួយពង្រឹងវិស័យសុខាភិបាលវិស័យអប់រំប្រព័ន្ធធារាសាស្ត្រនិងទប់ស្កាត់គ្រឿងញៀនមានប្រសិទ្ធភាពនៅថ្នាក់មូលដ្ឋានជាងពេលបច្ចុប្បន្នជាពិសេសនឹងជួយឲ្យជីវភាពពលរដ្ឋរឹតតែប្រសើរឡើងដោយមិនចាំបាច់នាំគ្នាជួលដីឬលក់ដីតទៅទៀតនៅតាមព្រំដែននោះទេខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញលោកនាងជាទីមេត្រីបើទោះជាមន្ត្
ដោយសារតែមានការបោះឆ្នោតខុសសង្កាត់ដល់ធំជាលើកទី2នៅរាជធានីភ្នំពេញកម្មាធិការជាតិរៀបចំការបោះឆ្នោតឬកោជបពិនិត្យមើលការយាយីរំខានការឃោសនានិងអំពីសារព្រមានអំពីសង្គ្រាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏កោជបនៅមិនទាន់ទទួលបានពាក្យបណ្ដឹងជាផ្លូវការនៅឡើយលោកលេងម៉ាលីរាយការណ៍អំពីរឿងនេះ មន្ត្រីនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហាកាត់ថាកោជបលោកហងពុធាមានប្រសាសន៍ថាចាប់តាំងពីការចាប់ផ្ដើមបើកឲ្យធ្វើយុទ្ធនាការរកសម្លេងឆ្នោតរហូតមកដល់ពេលនេះខាងលោកនៅមិនទាន់ទទួលបានពាក្យបណ្ដឹងពីគណៈបកណាមួយទាក់ទងនឹងសារគម្រាមកំហែងទេក្រៅពីការជេរប្រមាថនឹងទាក់ទងនឹងការជេរប្រមាថនេះក្នុងពេលហែកប្រជុំថាសារគម្រាមកំហែងនេះនឹងពីសង្គ្រាមហ្នឹងខាងគណៈបកសង្គ្រោះជាតិអត់បានដាក់មកទេ บ้านดักมาเตจิบ้านอักขึ้นดักมาเตจิบ้านสำนึกเมื่อลูกตราแต่เมียนเตี้ยมันดังนะหายขนมประมาณไงนี่มีนดิขัดมุ้ยปีคางกระดาษสังครูชีดนะปนสนาสมอัยโกจมอนังฝึกการนายนอมตื่นกระทรวงการเงินนะที่ประกอบเลขาเอาคางกรรมการนี้บ้านตื่นบอชนาวนั้นเมียนไงจบสมระนำไปฝึกนาเตบอชนาวค่ะ មានមានរឿងមួយដែរបាទលោកហងពុធីឯងដឹងថាចាប់តាំងពីពេលចាប់ដើមយុទ្ធនាការរបស់គណៈបកនយោបាយនៅថ្ងៃទី20មកដល់ថ្ងៃទី21ប្រាំបីឧសភាមានបណ្ដឹងចំនួន34នៅឯគណៈកម្មាធិការរៀបចំការបោះឆ្នោតថ្នាក់ឃុំនិងខេត្តប៉ុន្តែបណ្ដឹងចំនួន61ត្រូវបានដោះស្រាយរួចនៅថ្នាក់ឃុំហើយ3បណ្ដឹងទៀតកំពុងដោះស្រាយនៅថ្នាក់ខេត្ត ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាថ្លែងក្នុងពេលឃោសនានៅឯក្រុងសំរោងខេត្តឧត្តរមានជ័យកាលពីព្រឹកថ្ងៃទី26ឧសភាថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគួរដល់ពេលត្រូវគិតគូរអំពីការគម្រាមកំហែងនិងការរំខានដល់ការឃោសនារោគសម្លេងឆ្នោតរបស់គណៈបកលោកហើយ ការស្នើសុំនេះគឺបន្ទាប់ពីមានការរំលឹករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាញឹកញាប់អំពីការកើតមានសង្គ្រាមប្រសិនបើគណៈបកប្រជាជនចាញ់ឆ្នោតថ្លែងនៅឯមជ្ឈមណ្ឌលកោះពេជ្ររាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី23ឧសភាលោកនាយករដ្ឋមន្ត្រីផ្ដាំទៅគណៈបកប្រឆាំងថាកុំឲ្យចង់សាកកម្លាំងយោធាជាមួយលោកកូនហ៊ុនសែនទាំងអស់សិតតែជាទាហានហើយក៏ជាទាហាន ដែលចេញពីវេស្ពុនទៅទៀតសូមកុំជ្រួលជ្រើមនិងសង្គ្រាមកំដរបានសម្តេចក្រុងព្រះលោករៀមចាលហើយខ្ញុំបានប្រាប់តាមកណិតគ្វីនអគ្គរដ្ឋទូតអាមេរិកថាបើចង់សារល្បងកម្លាំងយោធាសូមកុំបកូណាបៃតាប្រអងក៏បានមានបន្ទូលប្រាប់ខ្ញុំថាសម្តេចក្រុងព្រះបានទៅទូលប្រអងថាប៉ាប៉ា
សាអ៊ូតអំណាចកម្លាំងយោធាដែលលោកនាយករដ្ឋមន្ត្រីប្រមានទៅគណៈបកប្រឆាំងសម្រាប់ធ្វើសង្គ្រាមនេះត្រូវបានលោកហ៊ុនសែនថ្លែងនៅចំពោះមុខក្រុមអ្នកកាន់សាសនាគ្រឹះជាង 4000អ្នកក្នុងពិធីជួបសំណេះសំណាលមួយនៅមជ្ឈមណ្ឌលកោះពេជ្រថ្ងៃទី 25ឧសភាលោកថាសង្គ្រាមអាចកើតមានចេញពីការប្រើប្រាស់ពាក្យសម្ដីធ្ងន់ជាងអាវុធរបស់មន្ត្រីនិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិ ដែលចោតលោកថាជាអាយ៉ងវៀតណាមថាកូនលោកជាកូនវៀតណាមនិងការចង់កំទេចត្រកូលហ៊ុនមន្ត្រីនាំពាក្យកោះចបលោកហងពុទ្ធាមានប្រសាសន៍បញ្ជាក់ថាកោះចបនិងពិនិត្យមើលការគម្រាមកំហែងដែលចោតឡើងនៅពេលណាខាងលោកទទួលបានពាក្យបណ្ដឹងជាផ្លូវការអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យលោកយឹមសវណ្ណនិងអគ្គលេខាធិការនៃគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានទេរហូតមកដល់ល្ងាចថ្ងៃទី 26ឧសភាដើម្បីបញ្ជាក់អំពីការស្នើសុំឬការដ
គណៈបក្សសង្គ្រោះជាតិមិនចង់ឆ្លើយតបអ្វីទៅនឹងសេចក្តីថ្លែងការណ៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេព្រោះវាជារឿងចាស់ដដែលៗផ្ទុយទៅវិញលោកគ្រាន់តែអំពាវនាវឲ្យប្រជាពលរដ្ឋតាំងស្មារតីឲ្យនឹងណោះហើយទៅបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាខាងមុខខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ តើតោងនឹងរឿងបោះឆ្នោតនេះដែរបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតឆ្នាំ2017ជ្រើសរើសអ្នកសង្កេតការណ៍បានជាង10,000នាក់ក៏ប៉ុន្តែមិនបានគ្រប់ចំនួនដោយការក្រុងទុកនោះទេខណៈការបរិឆេទនៃការឈប់ទទួលអ្នកសង្កេតការណ៍ជាតិបានផុតកំណត់កាលពីថ្ងៃទី24ឧសភាកន្លងទៅ បន្ទាប់បីជាជ្រើសរើសមិនបានអ្នកសង្កេតការគ្រប់ចំនួនដោយការក្រុងទុកក្តីក៏បន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតឆ្នាំ2017ដែលជាសម្ព័ន្ធអង្គការសមាគមជាតិ40នៅកម្ពុជាអះអាងថាពួកគេនៅតែអាចមានអ្នកសង្កេតការនៅគ្រប់ទីតាំងបោះឆ្នោតទាំងអស់នៅទូទាំងប្រទេសដដែលបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតឆ្នាំ2017ក្រុងជ្រើសរើសអ្នកសង្កេតការឲ្យបានចំនួន14,500នាក់ដើម្បីដាក់អ្នកសង្កេតការទាំងនោះនៅគ្រប់ការិយ
ដោយសារតែមានការប្រកាសអំពីការបោះឆ្នោតជ្រើសរើសអ្នកសង្កេតការណ៍បន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតជ្រើសរើសអ្នកសង្កេតការណ៍បានតែ 11,384 លោកកនសវាងបញ្ជាក់ទៀតថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នេះមានការប្រកួតប្រជែងខ្លាំងដោយសារសន្ទុះនៃការចូលរួមរបស់ប្រជាពលរដ្ឋចាប់តាំងពីការបោះឆ្នោតជាតិឆ្នាំ2013មកមានការកើនឡើងហើយលើពីនេះទៅទៀតគឺជាលើកទី1ហើយដែលគណៈប្រជាឆាំងដាក់បេក្ខជនឈរឈ្មោះនៅក្រុមឃុំសង្កាត់ទាំងអស់នៅទូទាំងប្រទេសហើយដូចនេះវាគឺជារឿងចាំបាច់ដែលត្រូវមានការចូលរួមពីអ្នកសង្កេតការណ៍ឲ្យបានច្រើន ដើម្បីកុំឲ្យមានការខ្វែងយោបល់គ្នាជុំវិញរឿងភាពមិនប្រក្រតីទាំងឡាយដែលកើតមានរួមទាំងលទ្ធផលបោះឆ្នោតផងហើយជាពិសេសអ្នកសង្កេតការណ៍នឹងដើរតួនាទីជាសាក្សីដ៏សំខាន់ដើម្បីធ្វើយ៉ាងណាធានាថាការបោះឆ្នោតនេះប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ ខណៈបាក់មួយឃើញលទ្ធផលសរសេរចម្លងឃើញផ្សេងទៅហើយមួយទៅឃើញផ្សេងទៅហើយពីរក៏យកបោទៅឃើញខុសគ្នាទៅទៅអានឹងដោយសារតែការចម្លងវាអត់ពិតប្រកបគ្នាដល់ពេលក្រោយហ្នឹងវាអត់មានអ្នកសង្កេតការណ៍អីចូលរួមក្នុងការជួយមើលទូរទស្សន៍ជាងគាត់គ្នាចឹងអាឡៃហ្នឹងវាអាចធ្វើឲ្យមានការកាត់ឡើងពីបញ្ហាដែរប៉ុន្តែបើសិនជាយើងចូលរួមដល់គ្នាក៏បានមានបញ្ហាអីគ្រប់អ្នកសង្កេតការណ៍ហ្នឹងគឺថាគេមើលគឺការផ្ស
អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាបញ្ជាក់ថាគិតត្រឹមថ្ងៃទី23ខែឧសភាក៏ជួបបបានទទួលស្គាល់អ្នកសង្កេតការណ៍ជាតិចំនួនជាង ។ការបោះឆ្នោតពិតជាត្រូវការពួកគាត់ហើយមានករណីមិនករណីឬក៏ពាក្យបណ្ដឹងកើតឡើងពួកគាត់អាចជាសាក្សីយ៉ាងសំខាន់ក្នុងដំណើរការបោះឆ្នោតនៅរដ្ឋបាលឆ្នោតផងដែរបាទ។ការបរិច្ឆេទនៃការទទួលអ្នកសង្កេតការណ៍ជាតិដោយគូជបបានផុតកំណត់ហើយកាលពីថ្ងៃទី 24 ខែឧសភាកន្លងទៅរីឯការទទួលស្គាល់អ្នកសង្កេតការណ៍អន្តរជាតិនិងភ្នាក់ងារគណៈបកនយោបាយនិងត្រូវបន្តដល់ថ្ងៃទី 30 ខែឧសភាខាងមុខនេះ ខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីភ្នំពេញអាស៊ីសេរីលោកនាយកអ្នកស្ដាប់ជាទីមេត្រីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4នេះកាន់តែខិតជិតចូលមកដល់ហើយគណៈបកនយោបាយនានាកំពុងមមាញឹកឃោសនារកសម្លេងឆ្នោតទៅតាមឃុំសង្កាត់រៀងៗខ្លួនដែរការបោះឆ្នោតឃុំសង្កាត់នេះជាការបោះឆ្នោតដ៏មានសារៈសំខាន់មួយសម្រាប់ឲ្យពលរដ្ឋជ្រើសរើសមេដឹកនាំមូលដ្ឋានរបស់ខ្លួនដែលមានរយៈពេល 5 ឆ្
ដែលសម្រាប់បម្រើផលប្រយោជន៍ពលរដ្ឋវិញនៅក្រៅពេលជាប់ឆ្នោតហើយសូមលោកអ្នកនាងរងចាំស្ដាប់វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងជជែកពីសារៈសំខាន់របស់មេឃុំចៅសង្កាត់ក្នុងការអភិវឌ្ឍមូលដ្ឋាននៅរាត្រីថ្ងៃច័ន្ទទី23ឧសភាស្អែកចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់មកនៅកម្ពុជាបាទកម្មវិធីនេះសម្រាប់សម្រួលដល់លោកឃុំចម្រើនសូមអរគុណ លោកនាយកទីមេត្រីអ្នកខ្លមមើលនយោបាយនិងសង្គមលោកកឹមសុខដែលកំពុងជាប់ពន្ធនាគារបានផ្ញើលិខិតមួយច្បាប់ថាលោកនឹងធ្វើកតកម្មបង្អត់អាហារខ្លួនឯងរយៈពេល7ថ្ងៃដើម្បីអង្វរប្រជាពលរដ្ឋដែលមានឈ្មោះបោះឆ្នោតឲ្យទៅចូលរួមបោះឆ្នោតឲ្យបានគ្រប់គ្នានៅថ្ងៃទី4ខែមិថុនាខាងមុខនេះរីឯអ្នកនាំពាក្យគណៈបកប្រឆាំងថាលិខិតរបស់លោកកឹមសុខគ្មានឥទ្ធិពលអ្វីឡើយហើយពលរដ្ឋក៏មិនទទួលយកសំណូមពររបស់លោក
ដែលបានចេញពីពន្ធនាគារតាមរយៈមេធាវីរបស់លោកគឺលោកជួងជុងងីឲ្យជួយផ្សព្វផ្សាយនៅថ្ងៃទី28ខែឧសភាហើយលិខិតមួយនេះក៏ត្រូវបានគេយកទៅបង្ហោះផ្សព្វផ្សាយបន្តប្រងព្រឹត្តនៅលើបណ្ដាញសង្គម ក្នុងសារលិខិតនោះលោកកឹមសុខផ្ដាមសរសេររៀបរាប់ថាលោកឃ្លានបោះឆ្នោតដូរមេឃុំដើម្បីសុកចម្រើនស្រុកភូមិជាងឃ្លានបាយចំអែតក្រពះដើម្បីគ្រាន់តែជីវិតរស់ទៅទៀតលោកកឹមសុខបន្តថាសូមក្រោកឡើងជាមួយលោកបោះឆ្នោតដូរមេឃុំកុម្មុយនីផ្នែកខ្វះដាក់មេឃុំប្រជាធិបតេយ្យផ្នែកភ្លឺអ្នកខ្លមើនយោបាយនិងសង្គមលោកកឹមសុខដែលកំពុងជាប់ពន្ធនាគារដោយសារបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះ ក៏ប្រកាសដែលថាលោកសម្រេចចិត្តបង្អត់អាហារខ្លួនឯងប្រាំពីរថ្ងៃចាប់ពីថ្ងៃទី23ខែឧសភាដល់ថ្ងៃទី4ខែមិថុនាដើម្បីអង្វរឲ្យជនរួមឈាមខ្មែរទាំងអស់ទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសដែលមានឈ្មោះបោះឆ្នោតសូមទៅបោះឆ្នោតឲ្យបានគ្រប់គ្នាហើយបោះឆ្នោតផ្លាស់ប្តូរឲ្យបាននៅមេដឹកនាំឃុំសង្កាត់ដែលជាមេរោគកុម្មុយនីសម្រាប់សិទ្ធិសេរីភាពប្រជាធិបតេយ្យរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានក
ទៅដល់ការបោះឆ្នោតក្នុងសង្កាត់ដ៏ធំជាលើកទី2នៅរាជធានីភ្នំពេញ ទោះយ៉ាងណាលោកនឹងព្យាយាមចូលសួរសុខទុក្ខអំឡុងពេលនេះតាមដែលអាចធ្វើទៅបានខ្ញុំមានការព្រួយបារម្ភប៉ុន្តែខ្ញុំគោរពឆន្ទៈរបស់គាត់លោកវិជ្ជាបណ្ឌិតមួយរូបសូមមិនបញ្ចេញឈ្មោះបញ្ជាក់ថាប្រសិនបើមនុស្សមានសុខភាពល្អហើយគាត់បង្អត់អាហារមួយសប្តាហ៍នោះគឺមិនមានផលប៉ះពាល់ធ្ងន់ធ្ងរឡើយប្រសិនបើគាត់ទទួលទានទឹកធម្មតាក៏ប៉ុន្តែប្រសិនបើមនុស្សដែលមានសុខភាពខ្សោយហើយដាច់ចិត្តបង្អត់អាហារនិងស
ដែលបានឆ្លងកាត់ការបោះឆ្នោតគឺជាដំណោះស្រាយសន្តិវិធីនៃការផ្លាស់ប្ដូរមេដឹកនាំទាំងនៅមូលដ្ឋាននិងថ្នាក់ជាតិហើយគ្មានទេសង្គ្រាមលោកថាក្រុមមេដឹកនាំបច្ចុប្បន្នទាំងនៅថ្នាក់មូលដ្ឋាននិងកម្រិតជាតិបានឆ្លងពេញបន្ទុកនៅមេរោគឧក្រិដ្ឋកម្មនិងពុករលួយចូលជ្រាបគ្រប់សពដល់ខួរក្បាលឆន្ទៈស្មារតីនិងព្រលឹងវិញ្ញាណរបស់ពលរដ្ឋអស់ហើយ
ដូច្នេះបើចូលចិត្តអាណិតនិងស្រឡាញ់ពួកគាត់ត្រូវផ្លាស់ប្តូរពួកគាត់ចេញដើម្បីនាំពួកគាត់ចេញទៅព្យាបាលឲ្យបានទាន់ពេលវេលាឆ្លើយតបចំពោះលិខិតនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាវាកាន់តែបង្ហាញនូវចរិតជាអ្នកប្រឆាំងព្រោះអ្នកប្រឆាំងមានចរិតមិនដែលសរសើរបកកណ្ដាលអំណាចទេ លោកនៅតែមានចំណឿថាប្រជាពលរដ្ឋនឹងមានសុភវិនិច្ឆ័យសម្រាប់ចាត់បោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាបន្តដឹកនាំប្រទេសតទៅទៀតទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិហើយពលរដ្ឋនឹងមិនទទួលយកសំណូមពររបស់លោកកឹមសុខឡើយព្រោះការលើកឡើងរបស់លោកកឹមសុខគឺក្នុងន័យសងសឹកក្នុងន័យគំនុំនិងក្នុងន័យចង់អាឃាតជាមួយគណៈបកកាន់អំណាចប៉ុណ្ណោះ ជាពលរដ្ឋនោះមានសុខវិនិច្ឆ័យឬក្នុងការសម្រេចចិត្តគោះស្លាប់ចោលជូនគណៈបកណាមួយដែលលោកគឺទុកចិត្តហើយជាទុកចិត្តនឹងត្រូវប្រកាសអីទីមួយគឺឃើញមានការកសាងនិងសម្ពោធមានវិញ្ញាណក្នុងសង្គមជាតិនិងប្រជាជនរបស់ប្រជាទីពីរគឺថាមានតែគណៈបកជំនឿដែលជាស្ថាបនិកនៃសន្តិភាពសុខចិត្តលះបង់ទាំងស្រុងទាំងស្រុងដើម្បីសន្តិភាពហើយសន្តិភាពនឹងហើយដើម្បីជាសុខចិត្តតាមរបស់ប្រជាពលរដ្ឋអញ្ចឹងនេះជាគុណសម្បត្តិរប
ដែលមានសិទ្ធិបោះឆ្នោតទៅបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាឆ្នាំនេះ លោកអំពីវនីអយពរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតទៅបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាទាំងអស់គ្នាតាមឆន្ទៈនិងមន្ត្រីខ្លាចការគម្រាមកំហែងមន្ត្រីសង្គមស៊ីវិលរូបនេះស្នើឲ្យពលរដ្ឋបោះឆ្នោតឲ្យអ្នកនយោបាយមិនប្រើហិង្សាដើម្បីដោះស្រាយបញ្ហានៅប្រភេទនយោបាយលោកកឹមសុខត្រូវបានតុលាការចាប់ឃុំខ្លួនម្ដងអាសន្ននៅពន្ធនាគារព្រៃសរកាលពីថ្ងៃទី17ខែកុម្ភៈកន្លងទៅតាមមិនដឹងរបស់លោកហ៊ុនសែនដ
ពីការបោះឆ្នោតវឹកវរចលាចលដល់សន្តិសុខសង្គមបន្ទាប់ពីលោកកឹមសុខនិយាយជាប្រយោលថា លោកនាងជាទីមេត្រីតកតងនឹងរឿងបោះឆ្នោតនេះដដែលយុវជននិងព្រះសង្ឃដែលចូលរួមវេទិកាជជែកដេញដោលពីទូនាទីរបស់ក្រុមប្រឹក្សាឃុំសង្កាត់ដែលរៀបចំដោយអង្គការសង្គមស៊ីវិលចង់ឃើញមេឃុំចៅសង្កាត់ជាប់ឆ្នោតថ្មីបំពេញទូនាទីរបស់ខ្លួនឱ្យបានល្អស្របតាមច្បាប់បានចែងដោយមិនមែនដើរទូនាទីជាម្ចាស់លើពលរដ្ឋនិងមិនផ្គាប់ចិត្តថ្នាក់លើដើម្បីរក្សាតំណែងមេឃុំនោះទេលោកបានវ៉ាន់ដេតរាយការណ៍ព័ត៌មាននេះ ក្រុមយុវជនជាង40នាក់និងព្រះសង្ឃ1អង្គដែលបានចូលរួមសួរដេញដោលនៅក្នុងវេទិកាអំពីទួនាទីនិងការទទួលខុសត្រូវរបស់ក្រុមប្រឹក្សាឃុំសង្កាត់មើលឃើញថាក្រុមប្រឹក្សានិងមេឃុំចៅសង្កាត់នៅតាមមូលដ្ឋានពួកគេបច្ចុប្បន្ននៅមិនទាន់បានដើរតាមទួនាទីខ្លួនត្រឹមត្រូវដូចច្បាប់បានចែងទេយុវជនទាំងនោះបដិញ្ញាចូលរួមសកម្មភាពឲ្យបានច្រើនជាមួយអាជ្ញាធរឃុំសង្កាត់ របស់ពួកគេដើម្បីជំរុញឲ្យមេឃុំចៅសង្កាត់ប្រតិបត្តិតួនាទីដែលច្បាប់បានចែងឲ្យបានត្រឹមត្រូវឡើងវិញនិស្សិតឆ្នាំទី4នៃសាកលវិទ្យាល័យបញ្ញាសាស្ត្រលោកឃីនវិរៈចាប់អារម្មណ៍អំពីតួនាទីរបស់ក្រុមប្រឹក្សាឃុំសង្កាត់លោកយល់ថាមិនមែនតែមេឃុំឬចៅសង្កាត់ទេដែលមិនទាន់បានបំពេញតួនាទីរបស់ខ្លួនបានត្រឹមត្រូវសូម្បីក្រុមប្រឹក្សាឃុំសង្កាត់ខ្លះក៏មិនទាន់យល់អំពីភាពសំខាន់នៃតួនាទីរបស់ខ្លួននៅឡើ
ស្ដាប់និងបំរើប្រយោជន៍ពលរដ្ឋនៅក្នុងឃុំសង្កាត់នៅពេលដែលមេឃុំឬក៏ចៅសង្កាត់ណាស្ដាប់តែតាមបញ្ជាថ្នាក់លើហើយរំលងផលប្រយោជន៍ពលរដ្ឋនៅក្នុងឃុំយុវជនដែលជួយរំលឹកគាត់ឬក៏ជំរុញគាត់ហើយម្យ៉ាងទៀតយុវជនអនាគតនឹងអាចជាជាតិចម្រើនស្នងឬចាស់ចាស់វេទិកាសួរដេញដោលពីទូនីតិក្រុមប្រឹក្សាឃុំសង្កាត់នៅប្រឹក្សាថ្ងៃទី21 8ឧសភាដែលរៀបចំដោយអង្គការអប់រំយុវជនដើម្បីអភិវឌ្ឍនិងស
คือเจเนอังเกตกาบัชนาทเนเปขังมุก
ឯខ្លះទៀតគឺជាយុវជនដែលសកម្មនៅក្នុងការងារសង្គមនៅតាមអង្គការនានាពួកគេសង្ឃឹមថាប្រធាននិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់ពួកគេនឹងធ្វើជាមនុស្សគំរូនៅតាមឃុំសង្កាត់ដើម្បីឲ្យយុវជនយកគំរូតាមនិងរក្សាភាពជាបុគ្គលដែលពលរដ្ឋនៅក្នុងឃុំគោរពស្រឡាញ់ ព្រះសង្ឃមួយអង្គមកពីវត្តពោវាលសង្កាត់រតនៈក្រុងបាត់ដំបងព្រះនាមគួយលីណាដែលបានចូលរួមវេទិកាសួរដេញដោលពីតួនាទីក្រុមប្រឹក្សាឃុំសង្កាត់មានព្រះធរណីកាថាដើម្បីឲ្យឃុំសង្កាត់មួយមានភាពជឿនលឿនមេឃុំនិងក្រុមប្រឹក្សាឃុំត្រូវដើរទន្ទឹមគ្នាសហការគ្នាដោយមិនបែងចែកថាមកពីបណ្ណានិងមិនត្រូវស្ដាប់តាមការបញ្ជាពីថ្នាក់លើដែលបញ្ជាខុសតួនាទីនោះទេ ព្រះអង្គមើលឃើញថាសកម្មភាពសកម្មបំផុតរបស់មេឃុំចៅសង្កាត់នៅពេលបច្ចុប្បន្ននេះគឺខាងវៃត្រានិងចុះហត្ថលេខាលើលិខិតស្នាមចំណែកសកម្មភាពផ្សេងទៀតដែលច្បាប់បានកំណត់អំពីតួនាទីនៅមិនទាន់ឃើញមេឃុំសកម្មខ្លាំងទេ ក្រុមឃុំសង្កាត់ចែងថាក្រុមប្រឹក្សាឃុំសង្កាត់គឺជាអង្គការដែលតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងឃុំសង្កាត់របស់ខ្លួននិងមានបេសកកម្មបម្រើផលប្រយោជន៍ទូទៅនៅក្នុងឃុំសង្កាត់របស់ខ្លួនក្រុមប្រឹក្សាឃុំសង្កាត់ត្រូវធ្វើការប្រជុំយ៉ាងតិចណាស់ចំនួន1ដងក្នុង1ខែប៉ុន្តែយុវជនថាកុំថាឡើយតែលទ្ធផលនៃកិច្ចប្រជុំសូម្បីតែមុខមេឃុំឬចៅសង្កាត់របស់ខ្លួននៅមានពលរដ្ឋនិងយុវជនខ្លះមិនទាន់បានស្គាល់ន
ลูกทาเมคุมจราอันแต่ทัวตามปะจีเจียงทัวตามสมนุมโปโปรอดลูกปนำอ้อยเมคุมอนัดทำไมและซาอ้อยบ้านกุนทอสำหรับโปรอดพรุ่งเมคุมจีมนุกุมรูได้โปรอดบอชนาวอ้อยโดยชนะลูกปนำท้ากรมกรอนแต่เบาโปรอดยกสันหลักชนาวเนี่ยในรู้ในสกัดดอมรุ่งเนี่ยจมัวลูกบ้านคือไปชีวรอดในขนมมูลทานจมัวลูกไปน่าได้อ้อยลูกอักกำไลปุ่งเกนังตอดอ้อยลูกจาวไอ้ปันแต่ไปชีวรอดในขนมสะกุมเหมือนบักบังอ้อยลูกเตอเนเปลงหายสอบอ้อยลูกเปลงลูกบ้านสลับเนี
ដោយមានចៃអណោះវិញប្រជាពលរដ្ឋប្រមាណ10នាក់រស់នៅអមផ្លូវរថភ្លើងនៅក្រុងប៉ោយប៉ែតនៅព្រឹកថ្ងៃទី 26 ខែឧសភានេះបន្តការតវ៉ាសារជាថ្មីនៅមុខសាលាក្រុងដើម្បីដាក់សម្ពាធឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយសំណងប៉ះពាល់ពីគម្រោងអភិវឌ្ឍផ្លូវរថភ្លើងជូនពួកគាត់ឲ្យបានឆាប់លោកឃុំចម្រើនរាយការណ៍អំពីរឿងនេះ នេះជាលើកទី73ហើយដែលពលរដ្ឋរស់នៅក្រុងប៉ោយប៉ែតទទួលឲ្យអាជ្ញាធរក្រុងដោះស្រាយសំណងពីគម្រោងអភិវឌ្ឍផ្លូវរថភ្លើងជូនពួកគាត់តំណាងអ្នកតវ៉ាលោកវុនវ៉ាន់រស់នៅភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតឲ្យដឹងនៅថ្ងៃទី 28/8ឧសភាថាមូលហេតុដែលពួកគាត់តវ៉ាសារជាថ្មីដោយតាអាជ្ញាធរក្រុងនឹងមន្ត្រីពាក់ព័ន្ធមិនទាន់ផ្ដល់សំណងប៉ះពាល់ពីគម្រោងអភិវឌ្
ไอ้ปีเกียร์บรอดเจตมอเตอร์เตรียนได้รอดเลยนี่ปีเกียร์บรอดมีบ้านพอเลยมุ่งรวมว่าให้กดเจ้าได้รีบพอกันนะไอ้เจ้าเบอร์เซอร์ในปีเกียร์บรอดมันได้อะไรกดฟื้นบ้านนะยังเพิ่มปีเกียร์บรอดนั่งชิงจับยังมันจ้องเงินแบบนี้จ้องเอากดดูว่าใส่จะได้แบบนั่งเจ๋ง ลูกอ้างค้ากรมเนตตัวว่าประมาณดอกเนตดอกนางออยปูรัดเชียงสามสับกรูซาเกียร์ประเกียร์ปูรัดไกรกรอขมิ้นพระสำรับติงใดสังตีลำเนอทำไมหนุ่ตีตาซีเซไรผมอาจจะตรงอภิบาลรองครองปอลไปตัวตู้บรรทุกดอกสลายวิบิดใดคลีลูกแมนสุพรแต่ใบสมรรถนิบายจุ่มวิญปัญหาในบานตีเนื้อไงตีมาภัยประใบอุสเพีย ปนใต้ตนลองมอกลูกแมนสุพรเมียนประสาทาอาญาทวกรงปุ่มเมียนสันอ่ำนายดอกสลายปัญหาในจูนปูรตีครูอาญาโทบานบรรจุนบรรดังระบบปูรัดหนักตื้ออันตรากระซ่วงดับใบดอกสลายรุ่ยหมกหายปนใต้คางอันตรากระซ่วงบรรทอนชลายตอบท้าหนึ่งเติร์ดดอกสลายอย่างนานเลย
មន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអន្តរជាតិលោកសុំចាងគៀមានប្រសាសន៍ថាបើទោះជាអាជ្ញាធរក្រុងបានបញ្ជូនបណ្ដឹងរបស់ពលរដ្ឋដាក់ទៅអន្តរក្រសួងយ៉ាងនេះក្តីករណីនេះក៏នៅតែជាទួនាទីរបស់អាជ្ញាធរក្រុងប៉ោយប៉ែតត្រូវដោះស្រាយជូនពលរដ្ឋដដែលព្រោះក្រុមអ្នកតវ៉ាស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាជ្ញាធរក្រុងមួយនេះក៏អាចបានផ្លាយបានព្រោះថា เนี่ยนั่นคุยเก่าไอ้รัฐก็เหมือนแบบบริกรเจ้าเลยกรุบเจ็บรถเจ็บมนุษย์มันอายุตะไคร่เจ้ามันอายุดีบ่าวใส่ยังจังตู้ในปีบอกว่าประเรียนจอมคลุนจอมปลาหน้าให้มันคุยกับไอ้รัฐนั้นก็เลยคือไม่ยังไม่เรียบบานซ่อมเน้นคุยเก่าไอ้รัฐมุมลุยมุมเชียงไปเรื่อยก็ลองมองโพลิสในอธิการทานนโกบากรองปล่อยไปบานบังคับกรมเนี่ยต่อว่าอดัดสนามิได้เพื่อกิจสัญญาจำนวนใบเลือกหมกหาย ដើម្បីឲ្យឈប់តវ៉ានៅមុខសាលាក្រុងបន្តទៀតក្រុមអ្នកតវ៉ាទាមទារឲ្យអាជ្ញាធរដោះស្រាយសំណងប៉ះពាល់ពីគម្រោងសាងសង់ផ្លូវរថភ្លើងតាមផ្លូវច្បាប់ពលរដ្ឋបានវិលត្រឡប់ទៅផ្ទះវិញនៅព្រឹកថ្ងៃទី28ដដែលបន្ទាប់ពីពួកគាត់តវ៉ាអស់ជាង1ម៉ោងដោយពុំមានដំណោះស្រាយក្រុមអ្នកតវ៉ាអះអាងថាប្រសិនបើអាជ្ញាធរមិនដោះស្រាយសំណងជូនពួកគាត់សមរម្យទេពួកគាត់នឹងតវ៉ាសារជាថ្មីទៀតក្នុងពេលឆាប់
ដែលរៀបចំដោយខ្ញុំបាទសានសែលសូមលោកអ្នកនាងរងចាំស្ដាប់កិច្ចពិភាក្សាដេញដោលបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបកនយោបាយទាំងដល់ពីរនៅពេលបន្តិចទៀតនេះ លោកនាយកទីមេត្រីវិជូអាស៊ីសេរីមានកិច្ចពិភាក្សាដេញដោលបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបកនយោបាយទាំង12ដែលចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតអាណត្តិទី4នេះកិច្ចពិភាក្សានេះផ្សាយផ្ទាល់ចាប់ពីថ្ងៃទី22ដល់ថ្ងៃទី30ឧសភាក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ នៅរាត្រីនេះលោកនាងនឹងបានស្ដាប់កិច្ចពិភាក្សាដេញដោលជាមួយបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកនាងក៏អាចស្ដាប់ផ្ទាល់កិច្ចពិភាក្សានេះតាមទំព័រ Facebook របស់អាស៊ីសេរីដែល មាន អាស័យដ្ឋាន www.facebook.com/rfa-cambodia ដែលផ្សាយចាប់ពីពេលនេះរហូតដល់ម៉ោង 8 កន្លះយប់ មកនៅកម្ពុជា បាទកម្មវិធីនេះសម្របសម្រួលដោយអ្នកស្រីខែសុនង ខ្ញុំសូមជម្រាបសួរលោកនាងជាទីមេត្រីចា៎នៅថ្ងៃនេះនាងខ្ញុំខែសុនងជាអ្នកសម្របសម្រួលកិច្ចពិភាក្សាដេញដោលរវាងបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់នៅឃុំខ្នាឆ្មាស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងចា៎នៅក្នុងបន្ទប់ផ្សាយសម្លេងអាស៊ីសេរីនៅពេលនេះយើងមានវាគ្មិនមួយរូបអញ្ជើញចូលរួមគឺលោកសាងពិសិដ្ឋលោកជាបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានជម្រ
ដែលបានមកដល់នេះយើងក៏បានអញ្ជើញបេក្ខជនពីខាងបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ពីខាងគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យចូលរួមដែរប៉ុន្តែលោកបដិសេធមិនចូលរួមទេអញ្ចឹងនៅសល់តែលោកពិសិដ្ឋម្នាក់ឯង ចាក់កាត់មកដល់ត្រឹមឆ្នាំ2017នេះគណៈបកប្រជាធិបតេយ្យមូលដ្ឋានមានវ័យប្រហែល2ឆ្នាំប៉ុណ្ណោះហើយគណៈបកនេះកើតចេញពីបណ្ដាញខ្មែររូបរួមដែលជាបណ្ដុំនៃបញ្ញវន្តមួយរូបមួយចំនួនដូចជាលោកអ្នកនាងបានស្គាល់ច្បាស់ហើយគឺលោកបណ្ឌិតកែមលីជាអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គម ចាំមានលោកបណ្ឌិតយ៉ងសង្គមាលោកជាអតីតប្រធានអង្គការសិទ្ធិដាក់ហើយបច្ចុប្បន្នលោកជាប្រធានកម្មវិធីពង្រឹងសមត្ថភាពថ្នាក់ដឹកនាំមូលដ្ឋាននិងលោកយេងវិរៈលោកជាអតីតនាយកមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ប៉ុន្តែលោកយេងវិរៈជាប្រធានបច្ចុប្បន្ននេះលោកជាប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋាននេះចា ចំណុចនេះគណៈបកនយោបាយដែលឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ទាំង 12 កំពុងធ្វើយុទ្ធនាការឃោសនារកសម្លេងគាំទ្រពីប្រជាពលរដ្ឋបង្ហាញពីវិធីសាស្ត្រនានាក្នុងការអភិវឌ្ឍភូមិឃុំរបស់ខ្លួនចា
ហើយនេះក៏ជាឱកាសដែលបេក្ខជនក្រុមប្រឹក្សាឃុំខ្នាឆ្មាស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងនឹងអាចបញ្ចេញនៅសមត្ថភាពហើយចំណេះដឹងក៏ដូចជាវិធីសាស្ត្រអភិវឌ្ឍភូមិឃុំនិងខ្លាយទៅជាអនាគតមួយឃុំឬជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ហើយចា៎ចា៎ការជជែកនេះការជជែកនេះគឺថាមិនមានបើកទូរស័ព្ទសម្រាប់ ឲ្យ អ្នកចូលរួមអ្នកសលោកអ្នកស្ដាប់បានចូលរួមទេពីព្រោះយើងមានគោលបំណងឲ្យបេក្ខជនគណៈបកនឹងដេញដោលជជែកដេញដោលគ្នាតកតងទៅនឹងការងារនៅក្នុងឃុំសង្កាត់របស់ខ្លួនប៉ុន្តែដោយសារអវត្តមានភាគីគណៈបកមួយទៀតអញ្ចឹងនៅសល់តែលោកសាងពិសិដ្ឋមួយរូបចា៎នៅក្នុងកិច្ចពិភាក្សារបស់យើងពេលនេះ ខ្ញុំនឹងចាប់ផ្ដើមសួរតែម្ដងទៅកាន់លោកសាំងពិសិដ្ឋដែលជាបេក្ខជនក្រុមប្រឹក្សាឃុំខ្នាឆ្មានឹងតើនៅក្នុងមូលដ្ឋានរបស់លោកនឹងមានបញ្ហាអីកើតឡើងខ្លះមានរឿងអីស្មុគស្មាញច្រើនទេធ្វើឲ្យលោកឈានទៅចាប់អារម្មណ៍ចង់ខ្លាយទៅជាមេឃុំនេះចា៎បាទសវកុនបាទដល់អ្នកស្រីខៃខៃសិនងចា៎ជាអ្នកសរុបសម្រួលបាទចំពោះក្នុងមូលដ្ឋាន បាទខ្ញុំខ្នាឆ្មាស្រុកសាមគ្គីមានជ័យជាទូទៅមុននឹងខ្ញុំបានឈានចូលគ្រឿងនយោបាយបាទខ្ញុំធ្លាប់ធ្វើការនៅខាងជាមួយជីវរដ្ឋចំនួន7-8ឆ្នាំកន្លងមកហើយចា៎បាទតកតងការងាររបស់ខ្ញុំបានហ្នឹងគឺខ្ញុំសាស្ត្រជាប់ជាមួយកសិករតកតងការងារ ជួយពួកគាត់រឿងការងារទីផ្សារសំរុបឲ្យគាត់មានបណ្ដាញស្ត្រីក្រុមក្រីក្រឬក៏ក្រុមផលិតស្រូវហើយចងក្រងពួកគាត់ខ្លាចជាបណ្ដាញសហគមន៍សំប្រាក់រួមគ្នាដល់ដោយសារមូលហេតុទាំងអស់ហ្នឹងហើយដែលខ្ញុំបានមើលឃើញចំណុចខ្វះខាតមួយចំនួនរបស់អាជ្ញាធរដែលបានគិតគូរការងារនៅប្រការចាំបាច់ ជារួមការមើលឃើញរបស់អាជ្ញាធរក៏ផ្ដោតសំខាន់ឬការអភិវឌ្ឍក៏ជួសជុលឬក៏ធ្វើអីមួយចំនួនជាច្រើនរឿងផ្លូវថ្នល់ណាចា៎ដែលយើងមើលឃើញដែរគាត់បីអនាម័យហើយដែរគាត់ធ្វើការងារគឺផ្ដោតសំខាន់រឿងការហេដ្ឋារចនាសម្ព័ន្ធចា៎ដែលគាត់ច្រើនជាងការតម្រូវការរបស់កសិករដែលក្នុងឃុំរបស់ខ្ញុំបាននឹងគឺជាច្រើនជាកសិករដែលសំខាន់9%ដែរគាត់ធ្វើស្រែ ហើយដល់ចំណុចហ្នឹងណាបើយើងមើលបញ្ហាចម្បងណាធំធំមានពីរណាដែលស្គាល់ឃើញមួយថ្ងៃហ្នឹងទីមួយណាការងារវិស័យកសិកម្មនឹងផ្ទាល់តែម្ដងហើយមានទីពីររបបក្នុងការដឹកនាំមានថាការរើសអើងរើសអើងមានថាយើងអាជ្ញាធរឬអភិជីវរដ្ឋនឹង មេថាគាត់បានទួលនទីហ្នឹងគាត់មិនយកទួលទីរបស់គាត់ទៅបម្រើប្រជាជនយុធធំឯងណាគាត់បានទួលនទីជាក្រុមប្រឹក្សាឃុំក៏ដូចជាមេភូមិហ្នឹងក៏ប៉ិតមេភូមិហ្នឹងគាត់ត្រឹះចាញ់ពីក្រុមប្រឹក្សាឃុំឯងណាក្រុមប្រឹក្សាធំទីនេះបោះឆ្នោតជ្រើសរើសគេដល់ពេលគាត់មានអំណាចហ្នឹងថ្ងៃហ្នឹងដែរខ្ញុំចាប់អារម្មណ៍ច្រើនគាត់មានអំណាចពេលគាត់មានអំណាចហើយគាត់មិនមែនយកអាទួលនទីជាមេភូមិទៅដឹកនាំប្រជាជនទេ គាត់បានអំណាចទៅគៀបប្រជាជនទៅគាត់គំរាមគាត់តាមតាមប្រជាជនរឿងការងារមួយចំនួនដែលបិទប្រមិត្តសិតណាបើថាគូសាណាមួយបើមិនចូលជាមួយគាត់គាត់បែរជាអត់ទៅសហការមិនចូលអីគេចាអត់ចូលរួមជាមួយគាត់ថាកម្មភាពគណៈបកគាត់ហ្នឹងចាបាទគាត់អត់ទៅចាប់អារម្មណ៍មួយយើងទៅការប៉ឹងគាត់អី ហើយមើលមកវិញថាអ្នកនេះមកខាងណាបើសិនជាគ្រប់តរខាងគាត់ហ្នឹងគាត់បានជាស្វាគមន៍លឿនជាងអ្នកចាអញ្ចឹងលោកមានប្រសាសន៍ថាមេឃុំហ្នឹងគាត់អាចមានការរើសអើងគាត់មានការរើសអើងរវាងប្រជាពលរដ្ឋហើយនៅអាជ្ញាធរលោកជ្រាបហើយថាមេឃុំដែលលោកមានប្រសាសន៍ពីខាងដើមមិញហ្នឹងគាត់នៅខាងគណៈបកប្រជាជនកម្ពុជាហើយលោកកាន់3អាណត្តិហើយអញ្ចឹងលោកខ្ញុំសុំសួរមុននឹងដល់សំណួរលោកមានវ័យប្រមាណហើយសពថ្ងៃនេះចា មើលទៅខ្មែងចាខ្ញុំអាយុ30ឆ្នាំចាអញ្ចឹងមើលទៅអាចប្រកួតជាមួយនឹងមេឃុំវ័យចាស់ហើយជើងចាស់កាន់ការងារ3អាណត្តិអីបានទេមើលទៅមានសង្ឃឹមទេចាចំពោះការប្រកួតប្រជែងណាយើងមានគោលយោបាយទៅការប្រកួតប្រជែងហើយយើងក៏ដឹងថា
ແລະយើងបោះឆ្នោតរមៀនរបស់មានធ្លាក់អីយើងធម្មតាប៉ុន្តែគឺគោលប្រព័ន្ធដឹកនាំឲ្យគោលយោបាយរបស់យើងហើយនឹងមនុស្សបី៣រឿងដែរយើងត្រូវមើលតែប្រព័ន្ធយើងត្រូវបកគោលគេយើងបី ណាចាបាទហើយអ្វីហ្នឹងឯងដែលយើងត្រូវបញ្យល់ប្រជាពលរដ្ឋឲ្យយល់ហើយខ្ញុំគិតថាបាទប្រជាពលរដ្ឋយល់រឿងប្រព័ន្ធដឹកនាំអីគោលយោបាយនេះក៏មនុស្សហ្នឹងគាត់ប្រកាសថានោះគាត់យល់រឿងការដឹកនាំហ្នឹងឯងណាអញ្ចឹងលោកចង់មានប្រសាសន៍មិនថាលោកមានគោលនយោបាយរបស់គណៈបកលោកច្បាស់លាស់ហើយមនុស្សនឹងយល់ពីមនុស្សនឹងយល់របៀបមិនទេចាយល់ ពីបែកភាពឆោប្រកួតប្រជែងជាមួយលោកឬក៏ចង់និយាយថាយល់យ៉ាងម៉េចចាបាទចំពោះមនុស្សហ្នឹងនិយាយថាណាគាត់ជាមនុស្សរបៀបម៉េចណាប្រវត្តិគាត់ហ្នឹងការគាត់ឆ្លងកាត់របៀបម៉េចអញ្ចឹងណាហើយប្រវត្តិការងារបាទគាត់ឆ្លងកាត់ហើយការជ្រើសរើសរបស់ហ្នឹងវាមានដំណាក់កាលមកវាណាហើយទី 1 ជាទៅរៀបចំឲ្យដាក់ខ្ញុំលើឈរលើរៀងពីមួយនឹងពីទេអត់ទេពួកគាត់មានតួនាទីតែមួយគាត់គឺសម្រាប់ម្រួលក្នុងការណាដំណើរការរឿងហ្នឹងអ្នកដែលជ្រើសពួកខ្ញុំគឺជាបរិវត្តតាមរយៈការបោះឆ្នោតបាទន័យថាមានការបោះឆ្នោតពីថ្នាក់មូលដ្ឋានរួចហើយហ្នឹងចាបាទបានបែកភាពឈរលេខរៀងទីមួយពីថ្នាក់មូលដ្ឋានអញ្ចឹងគ្រាន់តែស្ដាប់ឈ្មោះថាគណៈបកមូលដ្ឋានក៏ដឹងថាចេញពីមូលដ្ឋានមកចាអរគុណច្រើនលោកមានប្រសាស
ខ្ញុំបន្តទេវតាគណៈបពមូលដ្ឋានដែលកើតចេញពីសភាពនិកមួយចំនួនដែលជាអ្នកជំនាញខាងកសិកម្មដែលយើងស្គាល់ច្បាស់ទាំងអស់គ្នាគឺលោកបណ្ឌិតយ៉ងសង្គមាដែលគាត់ធ្វើការយូរឆ្នាំជាមួយនៅអង្គការសេដានេះក្នុងវិស័យកសិកម្មហើយអញ្ចឹងចង់ជម្រាបសួរថានចេះនៅក្នុងគោលនយោបាយគណៈបពមូលដ្ឋាន ភូមិការពិវត្តភូមិធំភូមិឃុំនេះគឺខ្ញុំឃើញមានគោលនយោបាយ16ចំណុចចាប៉ុន្តែយើងមិនលើកយកមកចែកទាំងអស់ទេមានគ្រាន់តែសូមច្បាច់យកមួយនោះគឺឃើញមានចំណុចគ្រូកសិកម្មគ្រូកសិកម្មល្អចាធ្វើម៉េចដើម្បីឲ្យសារនយោបាយដែលមានចែងដល់6ចំណុចនោះដែលថាកសិករទទួលបានទឹកទទួលបានទុនទទួលបានទីផ្សារហើយនឹងបច្ចេកទេសកសិកម្មនោះលោកចា បាទអរគុណច្រើនបាទចំពោះណាគោលយុបាយគណៈបព្វជិតថ្មីមូលដ្ឋានហ្នឹងវាមាន6លំដាប់ចំណុចហើយយើងសំខាន់នេះយកបីសំខាន់ណាហើយដាក់យើងខ្លំរបស់យើងណាហើយក្នុងខ្លំបីហ្នឹងដែរលើកយកចំណុចមួយគឺណាសម្រាប់ឲ្យកសិករហ្នឹងណាទទួលបានទុនទឹកទីផ្សារនិងបច្ចេកទេសកសិកម្មបាទចំពោះចំណុចហ្នឹង ในคลองคมคราชมาดำเนินการหายไอ้ไม่ตาจับดำเนินการมันหนึ่งยิงนะถือแต่เตียนจะได้เหม็นยิงซ่อนระยะเลยจำนวนตั้งบ้านเพื่อมาดำเนินการบ้านเพื่อมาดำเนินการด้วยไอ้ไอ้ค้างนะในคมคราเนี่ยยังมีเตียนสระกรมผ่องนะยังดักงอมกรมสระกรมซ้อมเมียนต้นเจียงผมเปล่าลอยเหรียญหรือหมายนะผมเปล่าลอยเหรียญไอ้ก็ต้องยังสำรวมรวยเต็งเสาร์นำได้เจียง ปีอ้อยเต้าไหนน้อมเจนทำไมลุสลายเจียงเจียงชมูเนี่ยนะชมูเต็งมากระโหลกจุดเต้าผมเปล่าผมใบอ้อยก็ใบอ้อยหายพวกยมสำรวมรวยเต็งไปปลูกก้อนนั้งดอนมากระโหลกมาปอนก็มาปอนเจียงเห็นไหมท่าก็อยู่บ้านนั้นก็ยมอ่านเฟอร์มอนหายเฟอร์ไปดามดามมอนหนึ่งนะยมจวบเจียไปกับเพียบเตียน จ้าอยู่ได้ไหมบรรดาสมาชิกบรรดาหรือก็คณะสมาชิกคณะปะนั่นคือถ้ากวาดบานตัวพกพอลนั่งประดาวปีบรรดาบอลลูนนั่งสลับต่างหากจ้าไม่ได้ท่ากล้าหายจ้าบ่าไม่ได้ท่าชีพบรอดเลยนั่งชีสมาชิกบ่กรมสหกรมยมกวาดบานตัวพอลนั่งบรรดาตั้งปีอย่าไปบวมแบบสนามกันหรอกหมดเลยนะจ้าไอ้เดี๋ยวจะมู้เรื่องอ่ะมาจ่ายคริสกับสกามนั่ง ผู้ยมเจือตุ้งเต้ใบท้ายยมจุดจมหาวิจิตรรอดมองวัดดาวประดาเตะตองกลางนี้กัดสกามนั่งเลยมีนท่านะยมมีน่ะ
miền trong ca nghe bảo nhóm người ta nhóm miền bản đà nhưng mà nhóm tự ca quạt tự ca trong che chấm liền ấy nằm ai hào quạt bỏ bản đầu bản đà được nằm bàn hay xa cho môi tiết nhóm cổ chi nhẹ nhẹ thơ ca nghe khẳng cả scam lại là nhóm chọn thơ ca và lâu ứng ca nghe cả scam cho một đồng nghĩa bằng bảy năm ấy ứng ca nghe cả scam là nhóm đăng chờ nó ứng ca nghe cả scam nữa và chả chắc lúc ai miền xa ai kéo vì mà nhắc được khơi trả lời thì chỉ nói đó tốn đời xa miền cầm sản xóm chả hay tiếp xa nó cứ lộ bàn chui sầm rúa tình ai bàn thay chim chmuối phụ chmuối ai nâng cả lọc tầm lầy nâng nông phù loạn nâng hạ cung nâng mù than quạt ai nâng bà cả nhà miền lại chui vào mồ tình hay tầm lầy nâng miền thiệp xóm sọp mùi hay cho bành hạ tật bành hạ phải chạy cái tết cả sĩ cầm ta lộ miền thi xa ấy chui đó phù loạn nâng mù than nâng tới chào chấm pua nâng nông mù than nhưng tự bài chạy nó tam là mòn mùi mùi vậy không mùi mùi nhưng tự sất ẩm ná bò không xa không cái đội miệt không nó tự mưa tự sắc đàn bò là bò không riêng riêng luôn ta không chấm pua không khá chmai nhưng khi ta sắc đàn bò miền sơn nè sơn nó cứ miền bắc quan miền phần lai miền bằng chở đó nó ở quanh hà tắc nắng miền thum đó phum không khá nào miền bắc bờ phum chắc miền ở chỗ nào đó mà phum ấy đã bảo vệ nông ca bảo quản tật sỏi sỏi bớt á, một cái vì miền nó bê khá, vì mới đại vừa lấy vì cả sự thiệt để cô vì thơm nói phá lệ chẳng có việc làm lấy trong việc nó cả co vị trí nó lấy gọi là việc nó ở việc làm muốn rèn chứ còn tập đam pru trai ngưng sau mùng ru hoặc còn về việc làm lấy còn treo mùng ru tại tất bài chia nó trả này vì còn bài ai mùng ru ba này là sao mùng ru sáu được cả đây điểm xu đây điểm đào ra đào lấy còn nó nơi mùng than nhóm toàn bàn nó cả thứ sáu toàn bàn nó toàn bàn chập đàm là loại gì chập đàm nó chập đàm bài sa bài chúng nói cái trong việc tha điên cô bài tất vì ở bài nó rừng tất sọc mai dương của con mòn nhom đấy cứ âm là ắt phá tất cái phá thầm nhá cái phá thầm mặt phép nông ca cột phong tất cái nó bà san như dương đất nuối mà dương ai mưa nó ai mưa đầm mòn nó đài ai dương ai chị sa rồi cô nó chị sa bán là nhập sọc tất đất sọc tất sọc sọ bán là dương ai trong lúc miền bắc sa mấy phôm môi đài miền tây hà chính kia nó đắt rẻ giang mà cha để lục tha triềm sau cùng ru hà lấy về bay từ miền tật trần với nhà nó dương miền thầm nát sai đài cha bà xem nhà làm nó sai vì những điểm như học ở bà đây xem nhà nhà một tháng đó điều gì kiểu thì mỗi dương tự nó đẹp trăm dương tự sắc xa ta làm mòn na môi đại dương à tự bảo nó là con dương à đây dương phù thế dương bài bồi dương chỉ sa bồi dương bồi dương ta và lại ở tự đó dương à chỉ sa cùng dương à chỉ sa ba này cái nào dương chỉ sa dương đứng ngay ở mấy chỗ này ở cạo khai như vậy nó bị cạo khai cái gì mới bị ai nó cạo tập xin mẹ và chẳng dương lấy mưa từ ta sát tầm hôm một bàn á ai pra ban một bàn ai chích nhập sọc tập cả na đài phiền máu vì ai đọt tập nắng do tập nó tới tới pra hợp với đá vì rằng rằng suốt cái thì nắng có miên phải chạy cái tay cả sự cam thôi tầm năm ấy xem thiệt đài làm bay chui đó cả sự con nó mùa than bao lùng cha nơi nông mùa than bao nhóm á với những dây chỉ bon ăn được hiệp đó bởi dương miền này đặt nuôi muối chế kết đường cua ứng cả scam á, cứ sang ta mà không khai chma nắng ai bà ban được ở mà chạm từ tình lại tình ấy thì kia bà ban từng ở nắng từng ở nông mà không á ai phải cả bà vụ ấy nơi nắng mà miền bằng nó miền lại ai đồng có các bạn, tại quan ôn đâu vậy cứ quan bà nông ca tập scam này sập sập là ớt đấy rồi còn sập người ta bắt cô có bay sụp nương này phi hành ạ ở miền bắc tầm lọt tầm trời quá rồi lề chân quan và nông ca chào chân ai si tầm năm ấy chân tây bà tại nắng phù rót ai dương ai ở vùng phù rót quạt nhà nam ấy chân đấy quạt khai khôi pha làm nam quạt đấy quạt ai đằng à bây giờ mình chả ca ở vùng nắng cứ dương tầm miền bắc mùi nhá miền bắc mùi dương tầm rất bình tăng hay cả bất nơi phum không phải những mùi phong miền bắc đài mà ta cả ăn vọt vì ở miền cầm rắn đó nè cả lề cả ấy nó cứ bị đôi chia nó còn ở nhà thố ăn vô chết tụ đã nồng cá ăn vọt sập bạc lần ấy còn làm năng tha cả ăn vọt sập bạc lần ấy tăng răng vì đau phao bây giờ ít là đau
ແລະພົມຂອງគាត់ໄດ້ປະຊາບັດຂອງគាត់ໄດ້គាត់ດັ່ງຖ້າຈຸດສໍາຄັນທີ 1 គាត់អត់ហ្វាដល់កូនណាគាត់លែងនោះអាចបានក៏អាចនោះឯកូនមានបញ្ហាមួយដល់ពួកគាត់ទៀតហ្នឹងវាចំណាញ់ពីរចាចាលោកអញ្ចឹងងាកទៅមកចំណុចទៀតនៅក្នុងសារនយោបាយអភិវឌ្ឍភូមិឃុំរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានហ្នឹងក៏បានលើកនៅចំណុចមេឃុំនិងមេភូមិល្អដែរហើយចំណុចនេះគឺផ្ដោតទៅលើសេវារដ្ឋបាលល្អចា សេវារដ្ឋបាលល្អនឹងខ្ញុំឃើញនៅក្នុងសារនឹងមានដាក់ថាផ្លូវល្អទឹកស្អាតភ្លើងអគ្គិសនីប្រើប្រាស់នឹងមានការសម្របសម្រួលដោះស្រាយទំនាស់នឹងប្រកបដោយយុត្តិធម៌អីចឹងជាដើមតើលោកអាចមានសារអីនៅក្នុងការឆ្លើយតបទៅនឹងទិដ្ឋភាពជាក់ស្ដែងនៅក្នុងមូលដ្ឋានរបស់លោកនឹងអាចធ្វើទៅបានទេមើលទៅចា៎បាទអរគុណច្រើនហើយចំពោះតើតតនឹងខ្ញុំនិយាយបីចំណុចសិនណាទី 1 ឯកូមីឃុំហ្នឹងហើយណាហើយទី 2 ថ្មីឲ្យមានគ្រូល្អគ្រូកសិកម្មគ្រូបង្រៀនហើយគ្រូពេទ្យហើយទី 3 ឲ្យបលិសល្អអញ្ចឹង 3 សំខាន់ដែរដែលខ្ញុំតកត់ធ្ងន់បាទហើយចំពោះថ្មីឲ្យបានណាមេភូមិមេឃុំល្អហើយដូចបានសារឡើងវិញអញ្ចឹងណាទី 1 ក្រុមរបស់ពួកខ្ញុំហ្នឹងគឺមិនមែនទេមេអ្នកចាប់តាំងទេយល់ទេមិនថាជាតិចាប់តាំងនេះអញ្ចឹងមានថាបាយកភិបឈរនៅគណៈបកប្រជាតប្រៃមូលដ្ឋានហ្នឹងគឺកើតចេញពីការបោះឆ្នោតដោយប្រជាពលរដ្ឋតំណាងដែលចេញឈរប្រគល់ប្រជាជាមួយគណៈបកណាផ្សេងទៀតហ្នឹងគឺចេញកើតចេញពីការបោះឆ្នោតរបស់ប្រជាពលរដ្ឋផ្ទាល់បាទប៉ុន្តែលោកអាចមានយុទ្ធសាស្ត្រនៅក្នុងការដោះស្រាយបញ្ហាដែល សានគោលនយោបាយរបស់គណៈបកនឹងបាននេះទៅបញ្ហាទាំងអស់ហ្នឹងអាចដោះស្រាយបានទេចាផ្ដល់ឲ្យភូមិឃុំរបស់លោកនឹងមានការអភិវឌ្ឍល្អបានទេចាបាទបាទយើងណាបើសិនជាគណៈបកវិទ្យាថៃមូលដ្ឋាននៅឃុំក្រាស្មាណាដឹកនាំឲ្យរឿងដំបូងបំផុតគឺត្រូវដូរមេភូមិទាំងអស់ថាមេភូមិទាំងអស់ត្រូវបដូរដោយជាបរិបទបោះឆ្នោតឡើងវិញទាំងអស់ បើសិនបើយើងអាចបានបដូរណាដូរមេភូមិតាមរយៈការបោះឆ្នោតទេយើងពិបាកក្នុងការធ្វើការងារណាចានោះយើងត្រូវមេភូមិហ្នឹងយើងត្រូវហៅជាបរិបទមកក្នុងភូមិអ្នកគាត់ស្រឡាញ់ពីណាយើងហើយមេភូមិចាស់ដែរគាត់ហ្នឹងក៏គាត់នៅគាត់ប្រជុំគួរប្រជែងទៀតដែរបើសិនតែគាត់ធ្វើល្អគាត់នៅថាជាមេភូមិដដែលទេតែបើសិនវាគាត់ណាធ្វើមិនល្អក៏ល្អមកប្រកាសជាអ្នកមានសមត្ថភាពក៏ដូចជាបរិបទហើយ អញ្ចឹងមានថារាល់ណាពេលដែលអំណាចចេញពីការបោះឆ្នោតណាអញ្ចឹងមេភូមិនេះដែរមកដឹកនាំគាត់លែងខ្លាចខ្លាចក្រុមប្រសាឃុំខ្លាចស្រុកគាត់ទៀតហើយអញ្ចឹងគាត់ខ្លាចជាប្រជារដ្ឋគាត់ ចាខ្ញុំសុំឲ្យមករឿងទៀតទេគឺជារឿងសំខាន់ដែរគឺតកតងនឹងបញ្ហាគ្រឿងញៀនលោកប្រកាសជាបានជ្រួតជ្រាបហើយថាគ្រឿងញៀនគឺបានបញ្ជ្រាបទៅគ្រប់ទិសទីទាំងមូលដ្ឋាននៅតាមខេត្តមួយចំនួនអញ្ចឹងលោកអាចធានាថានឹងដោះស្រាយបានទេនៅក្នុងភូមិឃុំរបស់លោកដើម្បីអភិវឌ្ឍភូមិឃុំឲ្យបានល្អជៀសវាងបញ្ហាបងតូចបងធំនឹងក្មេងទំនើងអីមានការប្រើប្រាស់អំពើហិង្សានៅក្នុងមូលដ្ឋានចាធ្វើឲ្យមានវិនិច្ឆ័
ແລະກົດຍຸບາຍຍົ້ມຄະນະຮ່າງຄະນະປະປະຊາທິປະໄຕຍນັ້ນຄືມີກົດຍຸບາຍຖືມາຍອຍທະນີ້ອອຍນະຄົມນັ້ນມີປະລິດລໍຖືອອຍພູມຄົມແລງມີກຶງຍຽນບ້ອງໂຕບ້ອງທົມຖືຫມິດບານເດຈ້າບາຍັງຕື ពោះនឹងចា៎ណាយើងត្រូវធ្វើការសហការជាមួយគ្នាភាគីមិនអាចយើងទៅពឹងតាពោះឬក៏រដ្ឋបាលពោះតាមមួយមុខបានទេយើងទាមទារត្រូវការសហការគ្នាទាំងអស់
Chẳng tăng tăng bị chia rót cả thời ca vô đăng bị phanh hà năng đăng. Bà, đầm bay bẩm bát năng bán như thời ca nẹp vẹt con trở nè, mà như ấy đầm bay bẩm bát năng bán nhưng cứ tha cô nhiều bay phum phum bên sập bát được hiệp á, vì ở sự bên sập hiệp bẩm bát này, đầm bay ơi bẩm bát cường nhiên ấy mấy đường đường bán như chi diêm như bình đầu. Đó hồi dụng chân được mấy mấy ơi miền ca dụng đăng chớn một ca nghề ca quạt miền ca nghề chớn ca na quạt miền ca dụng đăng chớn là ca chớn thấy những thu ai à ca bằng thoi này à này phiệp phật lên bỏ dụng chân đó bị lò gì như họ bán thơ vào đó châu là cầm nết lò đó bộ quạt thấy cùng các nó sẽ ấy để con khống bị miền đó rồi bằng tôi bằng thông cường nhiên trả cho được nông đồng bào nắng có bàn tay ca đọc sẽ ai việt tha đời phong mua là tháng ở miền đó về miền là việt tha khi bộc kết ấp trong đọc sẽ ai việt tha đăng tha bộc quân nắng miền ở bảy hà chui lâu thân nằm đó trong một tháng nắng miên đăng thảm miên nè chui đầu ấy hái bàn tay ở nhà thó mình ao bơ mình đo sải chứ mình ao bơ còn ao bơ mình đã đôi chia còn ta ấp sơ chạm rõ mà còn ta chạm mình ao bơ hay mình ấp chạm rõ mà đôi chia khó khăn gì hello mẹ đây còn ta đôi chia rồi còn miệt ca dục dục lắm nè còn ta bệnh dục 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 trở này sai vậy sọp chứ mình ai đo sải phản hà nó chèn tiền là sao còn miệt ca dục dục tới mình thắt đo mình chơi gì mình thấy là mấy phẩm mắt ở nắng toàn tay nhà thôi vô ba mò mò ăn một vót rồi bây khi nào thứ khó cứ điện tử đo sẽ khó hay mình bản thân chỉ cần bạn lột bàn chọc cho nó chỉ phải chốt lột đường a cặp mình dục dừa thì chả miền đây thành chẳng và với nhóm khơi cái lõng mò đó cứ miền này khác cái đã được con đã miền nằm ná môi đường luôn đó đôi đã miền là rừng cạn láng việt ở trong cái câu cái đại khúc này đó cái vô đại từ lá ca này rồi rồi tầm nam mùi tầm ấy tự chuôn cha xong ở con cha lục ở lần này để xa dừng ở bên lục ai miền ấy chia xa trong cõi từ đó nẹ con tro sừng khâm tha lục ai miền ở cả được khăn ca chụp chỉ mấy khống lục nâng miền ấy phơi chun là mấy tọt nó sơn cốt nơi lật sáu đa kê nặng bạc phát đa sẽ bay tục chặt ai luộc nơi mùn than chả trong cõi sông phê pin thì giả và vậy trong cõi nhầm nông niệm cả nạp phạm chi lập tài mùn than không khai chấm má thì trong nhà xa từ đó chặt sáu từng ọt và dương tự miên rất đậm na không ca chưa rứ dương tự mượn nó có con là được dùng ban gì muốn một con bảy tự mượn thì mũi tớ cả đặc non bỏ cả nạp bạn mũi mũi nữa tớ khi đặc non biển mệnh đó chặt tăng sạt lơ chặt tăng có một lượt tháng gì nhé chưa được đường nó cũng khá là mà sân này con đó sầm lại chết ấy con đang tha pin na mũi để cho ra Việt Nam phó ấy con chết cả bỏ sân nó đấy bị chở con mưa lử con mưa khó mới là chúng ta mưa lưu trở này play boss nào đang cứ boss nào đang mua lượt than chẳng thở mưa lượt than chả mưa một cô đại chả mưa chả nó đứng tìm mùi ta ra một quan cái chặt tang của lưới có mua lượt than gì nè nó chia rửa quạt xong xong lộ sáng khai chẳng và tìm ví từ mưa cô cao chạy lẹ ọt ba ọt lọ chui miệng quạt ọt ta nó món những cái ấy tầm khẳng nó đọc sẽ ấy tầm khẳng ấy không mua mấy cái mà phải hạ được thiệp ấy tầm khẳng nó ở tìm bấy cứ mưa những mưa mình được mà khi lỏ bọn đang tới với nạn đang hái thì bọn đang nằm dương bệnh bên nạn lừa đi đó chả xong ở con trai lục sang thì sắp đại là chỉ phải chôn cầm một sa không sừng cắt này không khnà chma sọc sam khi miền trái khát của phong chăn đại là chơi châu rùm kết yếu nước nông cam thì sai được bao vật chịu ở dưới đây nước bên này chả xem ra bên này nên trong khai sự nóng xong ở con nước sông chìm đẹp liền